ចឹងយើងនិយាយអំពីការរៀបចំប្រព័ន្ធភ្លើងដើម្បីភ្ជាប់រលាចឹងយើងដឹងហើយរលាគឺជាកុងតាក់យើងអាចភ្ជាប់ជាមួយនឹងភ្លើង220ក៏បានហើយភ្ជាប់សញ្ញាចេញទៅអូប៉ូឡចេញទៅបាសក៏បានឬក៏ភ្ជាប់ភ្លើងសម្រាប់កង្ហាអីផ្សេងក៏បានដែរចឹងខ្សែដែលវាជាប់គឺខ្សែនេះចេញមកខ្សែនេះរលា e-switching ចឹងយើងប្រើ transistor ប្រភេទ NPN អញ្ចឹងយើងឲ្យភ្លើងបូកចូលជើង C ហើយរុញចេញជើង E ចូលជើងរលាហើយជើងរលាម្ខាងនេះគឺជាម៉ាស់អញ្ចឹង transistor ប្រភេទនេះវាធ្វើការជាមួយនឹងភ្លើងបូកអញ្ចឹងតើមានភ្លើងបូកចូលជើង B ទៅ transistor នេះគឺភ្ជាប់ភ្លើងពីជើង C មកជើង E ឆ្លងកាត់រេស្តង់ដោយបន្ថយល្បឿនឆ្លងកាត់រេស្តង់ហើយចូលជើងរលាហើយដកចូលកណេះបូកចូលកណេះអញ្ចឹងរលាកាលណាមានភ្លើងបូកភ្លើងដកចូលអញ្ចឹងរលានេះកើតជាមេដែកហើយខំណាភ្ជាប់ភ្លើងពីជើងនេះមកជើងនេះហើយចេញទៅប្រើប្រាស់អញ្ចឹងម៉ាក់ស៊ីមុមរបស់រលាគឺ24វ៉ុលអញ្ចឹងភ្លើងកន្លែងនេះយើងអាចដាក់30ឬក៏40វ៉ុលបានអញ្ចឹងចំណុចដែលវាខំយឺតខំលឿនហ្នឹងគឺរេស្តង់មួយនេះអានេះយើងគាត់ចង់បញ្ជាក់នៅកន្លែងហ្នឹងណាអញ្ចឹងក្នុងវីដេអូនេះយើងមានប៉ុណ្្នឹងទេហើយយើងនឹងមើលរបៀបធ្វើជាក់ស្ដែង